មានបជាដកមួយទៀតនោះនៅក្នុងនគរមហាវង្សៈមហាវង្សៈមហាវង្សណាទេមហាវង្សព្រះជាហ្នឹងព្រះនាមមហាវង្សមានអរោះពីរអរោះបងឈ្មោះមហាកង្សៈហើយប្អូននោះឧបកង្សៈហើយមានធីតាមានធីតាកូនស្រីទៀតនឹងមានកូនស្រីមួយណាកូនស្រីនឹងឈ្មោះទេវកៈភីឈ្មោះព្រោះហ្នឹងទៀតទេវកៈភីតែដល់កើតមកកូនស្រីហ្នឹងមានគេទោះទេយលក្ខណៈទៀតទោះទេយលក្ខណៈពូកែគេថានាងស្រីហ្នឹងអធិតាហ្នឹងនឹងទំលាយទំលាយវងទំលាយនៅមហាវងកង្សៈហ្នឹងនឹងព្រះជានឹងសោយរាជនៅឧត្តរាបថប្រទេសមិនមែននៅក្នុងមជ្ឈិមប្រទេសទេហើយព្រះជាដកហ្នឹងព្រះអង្គសម្ដែងប្ររូបទៅលើឧបាសកម្នាក់មានសេចក្តីសោកណាអង្គសម្ដែងធ្វើឲ្យឧបាសកហ្នឹងបានសម្រេចសោតាបត្តិផលទៀតនឹងមានសេចក្តីសោកព្រោះប្រាត់ប្រាសបុគ្គលជាទីស្រឡាញ់ផងសម្ដែងយើងសិក្សាសភាវៈធម៌ទៀតនៅក្នុងព្រះជាដកហ្នឹងយើងមើលសភាវៈធម៌ហ្នឹងវាប្រព្រឹត្តទៅជាសច្ចធម៌យើងពិតយ៉ាងណាហើយមិនមែនប្រព្រឹត្តទៅតែជាមួយទូអង្គក្នុងព្រះជាដកហ្នឹងទេរឿងក្នុងជីវិតសពថ្ងៃហ្នឹងក្នុងយើងក្នុងអ្នកដតីហ្នឹងសភាវៈធម៌ហ្នឹងវាប្រព្រឹត្តទៅតាមហេតុផលណាទៀតនឹងណាព្រះបិតាបានស្ដាប់គេទស្សន៍ទេអញ្ចឹងក៏មានព្រះមវិហារធោទៀតក៏រក្សាបុត្រនឹងដោយល្អទៅហ្នឹងប៉ុន្តែមិនរៀបចំឲ្យមានស្វាមីទេដល់ពេលពេញវ័យទៅនោះហ្នឹងដល់សោយទីវងគាត់ទៅមហាកង្សៈហ្នឹងបានសោយរាជឧបកង្សៈហ្នឹងជាឧបរាជតែអញ្ចឹងទៅបងប្អូនពីរនាក់ហ្នឹងគិតដល់ប្អូនស្រីគិតយ៉ាងម៉េចទេហ្នឹងដីដាក៏មិនបានចាត់ចែងរៀបចំឲ្យមានស្វាមីព្រោះឮមកថាទំលែងវងតកូលអញ្ចឹងបងប្អូនពីរនាក់ហ្នឹងធ្វើប្រសាទសរមួយទៀតហ្នឹងធ្វើប្រសាទសរមួយឲ្យនាងហ្នឹងទៅនៅក្នុងប្រសាទហើយឲ្យប្តីប្រពន្ធពីរនាក់ជាអ្នកបម្រើប្រពន្ធនោះឈ្មោះនន្ទកោបាហ្នឹងហើយប្តីឈ្មោះអន្តកវេនឌុហ្នឹងជាអ្នកបម្រើនាងទេវកភីហ្នឹងហ្នឹងសាច់រឿងទៅទៅអញ្ចឹងហើយណាណាហើយនៅនឹងប្រាសាទសរមួយហ្នឹងអញ្ចឹងទៅហើយនិយាយអំពីនគរមួយទៀតមហាសាគរៈនគរនៅឧត្តរាបថជនបទនឹងដែរជាប់គ្នានគរហ្នឹងណាព្រះជានឹងមានកូនប្រុស2នាក់ទៀតអត់មានកូនស្រីទេមានព្រះរស់2អង្គបងនឹងមហាសាគរប្អូននឹងឧបសាគរដល់ពេលព្រះជាសោយទីវង្គតទៅមហាសាគរហ្នឹងឡើងសោយរាជឧបសាគរហ្នឹងជាឧបរាជប៉ុន្តែឧបសាគរហ្នឹង
បានប្រព្រឹត្តខុសជាមួយនឹងនាងស្នំដែលជាទីស្រឡាញ់នៃព្រះជាដែលជាម្ចាស់បងបងបង្កើតហ្នឹងណាទៀតដែលបានសោយរាជទៅនោះហើយខ្លួនឯងជាឧបរាជហ្នឹងបានប្រព្រឹត្តខុសជាមួយនាងស្នំហ្នឹងហ្នឹងឃើញគេស្អាតស្រឡាញ់គេទៅរួចទឹកដឹងខ្លួនឯងខុសអត់ហ៊ាននៅឡើយព្រះជាជាបងហ្នឹងយកទោសរត់រត់ហ្នឹងមិនរត់ទៅណាព្រោះខ្លួនឯងហ្នឹងជាសម្លាញ់ជាមួយនឹងឧបកង្សៈជាឧបរាជណាឧបកង្សៈនៅក្នុងមហាវង្សៈនគរណាឧបរាជទាំងពីរហ្នឹងធ្លាប់ជាសម្លាញ់នឹងគ្នាតាំងពីរៀននៅក្នុងសាលាជាមួយគ្នាមកតែអញ្ចឹងរត់ទៅរកសម្លាញ់អញ្ចឹងទៅតែសម្លាញ់នាំទៅជួបបងទៅជួបបងដែលបានសោយរាជជាព្រះរាជាហើយហ្នឹងព្រះរាជាក៏បានទៅទៀននៅយោតំណែងជាធំក្នុងព្រះនគរហ្នឹងអញ្ចឹងទៅព្រោះគិតថាជាសម្លាញ់របស់ប្អូនហើយក៏ជាឧបរាជនឹងជាវងរបស់ក្សត្រក្នុងមហាសាករៈនគរប៉ុន្តែឧបសាករៈហ្នឹងឃើញប្រសាទសរមួយហ្នឹងក៏ឆ្ងល់ក៏សួរឧបកាំងស័កហ្នឹងតែជាឧបរាជហ្នឹងបានដឹងរឿងទៅមិនទាន់នឹងឃើញនាងឯនោះផងស្រឡាញ់គេបាត់ហើយហ្នឹងហើយនាងឯនោះទេវកัพភៀនៅលើប្រាសាទប្រសរមួយហ្នឹងសម្លឹងមើលចុះមើលឡើងអបសុកនៅតែឯងមើលមកជួបឧបសាគរហ្នឹងឃើញដល់មើលឃើញនាងហ្នឹងមើលឃើញសួននន់តកោបានាងបំរើហ្នឹងដឹងរឿងទៅស្រឡាញ់គេដែរដល់ស្រឡាញ់គេដែរឧបសាគរហ្នឹងបានជួបនឹងនន់តកោបាបឹងថាបំរើនាងទេវកัพភៀហើយក៏ឲ្យប្រាក់នន្តកោបាឲ្យប្រាក់ច្រើនណាស់ប្រាប់ថាធ្វើម៉េចឲ្យយើងបានទៅជួបនាងនាងនន្តកោបាទៅប្រាប់នាងទេវកัพភៀនាងទេវកัพភៀស្រឡាញ់ស្រាប់ផងឲ្យឱកាសអញ្ចឹងនាងនន្តកោបានាំឧបសាគរឡើងប្រាសាទប្រសរមួយទៀតណាហ្នឹងឡើងទៅក៏បានគ្នានៅលើប្រាសាទហ្នឹងទៅហើយទៅរឿយរឿយមានតែម្ដងឯងទៅរឿយរឿយណាទៅអញ្ចឹងហ្នឹងដាច់សិលហ្នឹងប្រមានបងជាអ្នកគ្រប់គ្រងរាសាណារហូតដល់មានគោដល់មានគោលេអត់ចិត្តដល់លេអត់ចិត្តដឹងដល់ព្រះជាដឹងដល់បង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 ជានំគ្នាថាបើមានកូនស្រីអត់អីទេមានកូនប្រុសយើងដាក់ទោសហើយដល់តែបានកើតកូនមកកូនលើកទី1ស្រីទៀតដល់អញ្ចឹងក៏ផ្សំគុំឲ្យអាម៉ងទៅអត់មានទោសពេកអីទេប្រគល់ដីភូមិឲ្យភោគកនគរមួយហ្នឹងដីសួយហ្នឹងគឺប្រគល់ឲ្យអ្នកទាំងពីរហ្នឹងទៅនៅទៅអ្នកទាំងពីរហ្នឹងនៅទៅលើក្រោយមានកូនប្រុសទៀតប៉ុន្តែនាងនន្តកោបាជាមួយអន្តកៈណាអន្តកៈវេនឌុហ្នឹងមានកូនស្រីដល់អញ្ចឹងបានមានកូនស្រីមួយអញ្ចឹងព្រះជាហ្នឹងក៏បានមិនប្រកាន់ទោសពេលអ្វីទេដោយថាជាកូនស្រីកូនស្រីហ្នឹងមានឈ្មោះថាអញ្ជនៈធីតាទេអញ្ជនៈព្រះនាងអញ្ជនៈហើយក៏បានប្រគល់
ហុកកភូមួយធំទៀតដែលជាដីស្រួយទៅហើយអ្នកទាំងពីរហ្នឹងនៅទេវកភិហើយនឹងឧបសាគរហ្នឹងហើយអ្នកទាំងពីរហ្នឹងក៏មានអ្នកបម្រើមានអ្នកបម្រើពីរអ្នកហ្នឹងគឺនាងនន្ទកោបាណាហើយនឹងអន្តកវេនឌុកណាប្តីប្រពន្ធពីរអ្នកហ្នឹងនៅបម្រើតាំងតែពីនាងទេវកភានៅក្នុងប្រាសាទសសរមួយហ្នឹងម្លេះដល់ទៅក្រោយមកអ្នកទាំងពីរហ្នឹងក៏មានបុត្រទាំងនាងនៅទេវកភាហើយនឹងឧបសាគរហ្នឹងមានបុត្រប្រុសហើយក៏ចេះតែដូរគ្នាជាមួយនឹងនាងនន្ទកោបាណាព្រោះនោះគេកូនស្រីដូរគ្នាទៅមកនឹងអញ្ចឹងទៅរហូតដល់ទៅ10លើកទៀតណានាងនន្ទកោបាហើយនឹងអន្តកវេនឌុហ្នឹងមានកូនស្រី10នាក់ហើយកើតនឹងតំណាលតំណាលគ្នាទៀតទៀតអញ្ចឹងទៅវាចិត្តដូរគ្នាបានទៅចំពោះព្រះរាជបុត្រទាំង10អង្គហ្នឹងដែលជាប្អូនរបស់ព្រះនាងអញ្ជនៈហ្នឹងណាទី1ឈ្មោះវាសតេបទី2ឈ្មោះពលទេពទី3ឈ្មោះចន្ទទេពទី4សុរិយទេពទី5អគិទេពទី6វរុណទេពនឹងទី7អជិណៈទី8បច្ចុណៈទី9ខតបណ្ឌិតហើយនឹងទី10អង្គរៈនឹងឯងនឹងខ្ញុំពិចារណាធ្លាប់បានសម្ដែងនៅក្នុងព្រះអត្ថកថាបេតវត្ថុអង្គរៈបេតវត្ថុនោះណានឹងហើយក្នុងចាំនោះបានពោលថាវេសតេពលទេពនឹងជាអ្នកបដាលនឹងតាមពិតគឺអ្នកបដាលនឹងឯងទេអានឹងជាអ្នកបដាលនៅក្នុងគម្ពីរវិសុទ្ធិមគ្គត្រង់មរណសតិបានសម្ដែងពីឧបសង្ហរណាលើកយកពីអ្នកមានកម្លាំងខ្លាំងក្លាមានវាសតេពលទេពអីជាដើមនឹងឯងដែលជាអ្នកបដាលនោះហ្នឹងហ្នឹងហើយដល់ទៅពេលបងប្អូនទាំង10នាក់ហ្នឹងធំទៅធំទៅទៅជាកាចទៀតកាចអានកម្លាំងរបស់ខ្លួនណាហើយម៉ែឪអត់ស្ូវហ៊ានណែនាំអីទេព្រោះមិនមែនកូនបង្កើតខ្លួនឯងណាមួយជាវងរបស់ព្រះជាវងរបស់ខ្សាត់ណាទៀតអញ្ចឹងចិត្តតែបណ្ដោយបណ្ដោយទៅតែជាខូចតែជាកាទៅទៀតណាតែជាកាទៅហើយអ្នកស្រុកកើតទុកណាអ្នកស្រុកកើតទុក
ដោយសារអ្នកទាំងអស់នឹងទៅដណ្ដើមទ្រព្យសម្បត្តិសម្លុតគម្រាមកំហែងរហូតដល់ទៅពន្ធដារសួយអីដែលយកទៅថ្វាយព្រះជាអ្នកទាំងអស់នឹងស្កាត់ផ្លូវផ្លន់យកអស់ចឹងទៅអ្នកស្រុកឡើងគាល់ព្រះជាព្រះជាហៅអន្តកៈវេនឌុជាឪពុកហ្នឹងទៅទូមានព្រោះថាជាឪពុកមិនអប់រំកូនឲ្យល្អពីរបីដងអន្តកៈវេនឌុភីទៅខ្លាចព្រះជាយកទុកកាន់តែខ្លាំងទៅក្រែងលោកព្រះជាបហាជីវិតក៏ទូលព្រះជាតាមត្រង់ទៅអត់មែនជាបត់របស់ទូលបង្គំទេដល់អញ្ចឹងទៅតាមបានទូលព្រះជាដឹងថាជាបត់របស់ព្រះនាងទេវកភាជាមួយនឹងឧបសាគរនឹងឯងដល់អញ្ចឹងព្រះជាទេណាព្រះមហាកាំសៈនឹងក៏បានពិគ្រោះជាមួយនឹងឧបរាជឧបកាំសៈជាមួយនឹងអាមាត្យសពគ្រប់ថាត្រូវធ្វើយ៉ាងណាណាអញ្ចឹងមានអាមាត្យបានថ្វាយយោបល់ថានៅក្នុងនគរយើងមានអ្នកបកែដាល់មានកម្លាំងខ្លាំងខ្លាណាស់មួយឈ្មោះវេនុរៈមួយទៀតនោះឈ្មោះមុទ្ធិកៈអញ្ចឹងយើងតើជាតើប្រកួតកីឡាប្រដាល់ណាប្រកួតកីឡាប្រដាល់ហើយអ្នកទាំង10ហ្នឹងចូលចិត្តវាយតប់អញ្ចឹងស្រាប់ផងឮសូរអញ្ចឹងមុខតែឡើងមកសាយានប្រដាល់អញ្ចឹងយើងឲ្យអ្នកប្រដាល់របស់យើងវាយសម្លាប់អីអស់ទៅអញ្ចឹងតើព្រះជាក៏ព្រមតាមតាមក៏បានប្រកបប្រកាសចាប់ពីថ្ងៃហ្នឹងទៅ7ថ្ងៃទៀតប្រកួតកីឡាប្រដាល់ដល់ពេលគ្រប់ថ្ងៃពួកអ្នកស្រុកនាំគ្នាទៅមើលកីឡាប្រដាល់ប្រកួតដាល់គ្នាហ្នឹងវេនុរៈឡើងលើសៃវៀនត្រៃប្រកាសរួមអ្នកឡើងមកនោះគឺក្លាហានដែរថាសវណ្ណណាទៀតសវណ្ណនឹងកម្លាំងរបស់ខ្លួនណាអ្នកបដាលនឹងអញ្ចឹងអញ្ចឹងបានជានៅក្នុងធัวពិចារណាពិខុនឹងមិនត្រូវឆាន់អាហារដើម្បីមានកម្លាំងហឺហាដើម្បីទៅវាយទៅតបអីណានានោះទេមិនត្រូវអញ្ចឹងទេណាគឺការឆាន់នៅអាហារហ្នឹងជាអាហារបច្ច័យយ៉ាងណាយ៉ាងណាដើម្បីអនុគ្រោះដល់ព្រះមច្ឆរិយធัวណាក្នុងធัวពិចារណាហ្នឹងមានកន្លែងហ្នឹងផងទេមិនឲ្យកើតបរិសាមានអ្នកណាគឺជាក្តីសវឹងឬថាជាមានអ្នកព្រៀបឯដូចជាអ្នកប្រដាល់នឹងគឺរបៀបដូចអ្នកប្រដាល់វេនុរៈ
មតិកៈអីហ្នឹងអញ្ចឹងណាមានកម្លាំងខ្លាំងខ្លាដូចតម្រៃសាអញ្ចឹងអញ្ចឹងទៅវាសវឹងនឹងកម្លាំងរបស់ខ្លួនដែលខ្លាំងខុសពីមនុស្សធម្មតានោះណាមានតែកម្លាំងកាយមានតែកម្លាំងគុណធម៌កម្លាំងចិត្តវាអត់មានអញ្ចឹងទៅបងប្អូន10នាក់ហ្នឹងប្រកែខ្លាំងខ្លាំងដូចវាសតេពលតេអីហ្នឹងទេទេបងប្អូនមិនជាណាស់ណាអីទេបាននាំគ្នាទៅតាមផ្លូវអីអ្នកលក់ការតាមផ្លូវប្រសិទ្ធប្រសាចហ្នឹងទៅយកផ្កាគេមកប្រដាប់រាងកាយអត់មានឲ្យលុយគេទេយករបស់គេស្អីក៏យកតាមណាចិត្តរបស់ខ្លួនអញ្ចឹងនឹងមកដល់កន្លែងហ្នឹងឃើញវានុរៈកំពុងតែនៅហឺហាស្រែករោគូប្រកួតអ្នកណាចូលក៏បានដែរណាអត់មានចាប់គូឲ្យហើយទេនឹងអ្នកណាខ្លាំងឡើងតែអត់មានអ្នកណាហ៊ានណាទេអ្នកស្រុកហ្នឹងអត់ហ៊ានទេនៅក្នុងកាលនោះពលតេបទៀតអូនវាសតេបវាសតេបបងពលតេបហ្នឹងនឹកឃើញថាមិនបាច់ចាំឲ្យអាគាត់ហ្នឹងវាយអញត្រូវម្ដាយទៅកាន់រោងតម្រៃយកអាខ្សែគេសម្រាប់ចងតម្រៃមកទៅដល់ហក់ឡើងលើសៃវៀនវឹបក៏វាត់ខ្សែតម្រៃទៅពាក់នឹងខ្លួនវានរៈអាចុងម្ខាងក៏វាត់មកវិញចាប់បានចុងម្ខាងទាញខ្សែបោកវានរៈផងទៅសៃវៀនសន្លប់បាត់ហើយក៏វាត់ទៅម្ដីទៀតងាប់បាត់ហើយអត់ទាំងអត់ទាំងបានដាល់ហើយនៅងាប់បាត់តែប៉ុណ្ណឹងរាជាឲ្យមុតិកៈទៅម្ដងមុតិកៈហក់ឡើងទៅលើសៃវៀនពឹតពលតេបដាក់ម្ដាយបាក់ឆ្អឹងខ្ទេចចឹងក្រឹមតែម្ដាយហ្នឹងរួចទៅមិនតាមងាប់ទេមុតិកៈហ្នឹងមុតិកៈហ្នឹងថាអូខ្ញុំខ្លាចខ្ញុំអត់មានអ្នកបដាលទេហ្នឹងលោកឯងបានជាអ្នកបដាលពលតេថាយេយើងអត់ដឹងអ្នកណាបដាលមិនបដាលទេចាប់ទាញដៃបោកខਿੰងកវែងទៅដៃងាប់អត់ទៅហ្នឹងហើយមុតិកៈហ្នឹងវល់ពលតេប៉ុណ្ណឹងហើយអត់ស្ដាប់ដល់អញ្ចឹងទៅចងគំនុំទៀតមុននឹងងប់ទៅតក់ហ្នឹងថាសុំឲ្យកើតជាយៈនៅណាមិនស៊ីពលតេតងប់ទៅកើតជាយៈមែនទេណាកើតជាយៈទៅនៅនឹងព្រៃមួយឈ្មោះកាលៈមតកៈយៈណាកើតជាយៈចងគំនុំណាគ្រួចដល់អ្នកបដាលទាំងពីរហ្នឹងវានរៈហើយនឹងមតកៈស្លាប់ទៅព្រះរាជាមហាកាមសៈនឹងស្រែកឲ្យកងតបទាហានទាំងអស់ឡោមព័ទ្ធចាប់អ្នកទាំង10ហ្នឹងក្រានព្រះរាជាងើបពីកន្លែងមើលគេបដាលហ្នឹងស្រែកប្រកាសប៉ុណ្ណឹងអង្ការនោះវាសតេបបានកវែងចាក់ទៀតណាមានកងចាក់ដាច់ប្រសិស័កព្រះរាជាឡះទៅ
តែឧបរាជនោះក៏ត្រូវចាក់ស្លាប់ដែរអំថាត្រូវជាអំបកើតណាចឹងណាអំបកើតនឹងព្រោះបងប្អូនទាំង10ហ្នឹងហើយនឹងបងស្រីមួយអញ្ជនៈហ្នឹងត្រូវជាកូនរបស់ទេវកភេទេវកភេហ្នឹងត្រូវជាប្អូនស្រីព្រះជាហ្នឹងសម្រាប់អ៊ំទាំងពីរនឹងស្លាប់រួចទៅពជាជន់ភ័យខ្លាចលន់តួសុំឲ្យវាសតេពលរតេហ្នឹងជាទីពឹងទៅអញ្ចឹងទៅអ្នកទាំងអស់ហ្នឹងក៏បានយករាជសម្បត្តិហ្នឹងឲ្យមេដាបៃតារបស់ខ្លួនសោយរាជទៅណាហ្នឹងដែលបានដឹងហ្នឹងបានដឹងថាមេដាបៃតារបស់ខ្លួនហ្នឹងក៏ជាក្សត្រដែរនោះបានដឹងគឺបៃតាឧបសាគោមេដាទេវកភេហ្នឹងបានឡើងសោយរាជទៅខ្លួនឯងអត់ល្មមត្រឹមប៉ុណ្ណឹងឯណាណាំគ្នាទៅដណ្ដើមនគរក្នុងចម្ពូទ្វីបទៀតណាដណ្ដើមបានសពគ្រប់រហូតទៅលំបាកនៅឯនគរទ្វេរវតីទាំងព្រមមានអមនុស្សថែរក្សាប៉ុន្តែទុកទល់មិនបានទេព្រោះក្នុងកាលនោះអ្នកទាំងអស់នឹងឯងបានសាកសួរតាបោះមួយអង្គដែលមាននាមថាកណ្ដហៈទីបាយណៈសាកសួរអំពីរឿងអមនុស្សនឹងឯងដែលយាមថែរក្សានឹងដឹងទៅក៏បានតណ្ដើមយកនគរទ្វារវតីនឹងបានហើយដល់ទៅចែកគ្នាសោយរាជចែកត្រឹមតែ10ផ្លិចឯបងស្រីមួយអញ្ជនៈទេវីនឹងដូចអញ្ចឹងគិតចែកម្ដងទៀតនគរក្នុងចម្ពូទ្វីបដើម្បីគ្រប់គ្រងនឹងបានអង្គតរៈនឹងថាមិនចាំបាច់ចែកអីទៀតទេប្រគល់ចំណែករបស់ខ្លួននឹងឲ្យទៅបងទៅហើយអង្គរៈនឹងក៏បានសុំសម្បត្តិពីព្រះរាជាដែលជាបងបងនឹងឯងដោយជាជំនួយណាដើម្បីប្រកបមុខរបរជាអ្នកជំនួយនឹងរឿងរ៉ាវនឹងមានហើយណាតែខ្ញុំកណៃបាទសំដែងនៅក្នុងទេតវត្ថុនឹងអង្គរៈនឹងអង្គរៈនឹងធ្វើទៀនធំដុំហ្នឹងអញ្ចឹងទៀតណាទៀនសបើមកបានជួបនឹងរុក្ខទេវតានោះចាំដែរចាំរឿងហ្នឹងណាហ្នឹងហើយជួបនឹងរុក្ខទេវតាដែលបានចង្អុលបង្ហាញផ្លូវអ្នកសុំទានដែលទៅសុំអាសយហៈសិទ្ធិយោលើកដៃចង្អុលប្រាប់គេឲ្យទៅសុំទានអញ្ចឹងបានមកកើតជារុក្ខទេវតាមានរិទ្ធហើយបានជួបនឹងអង្គរៈនឹងអង្គរៈនឹងជឿច្បាស់ត្រឡប់ទៅវិញធ្វើមហាទានសម្បើមទៀតនឹងព្រន្តែមេចុងភៅប្រហែលអ្នកមេចុងភៅនឹងហើយច្រើនណាស់នឹងអានឹងមិនសំដែងអីទៀតទេវាមាននៅក្នុងខ្សែអត្ថក្របហើយឥឡូវព្រន្តែបញ្ជាក់អំពីដំណើរនៃការគ្រប់គ្រង
នៅគោហ្នឹងហើយក្រោយមកហ្នឹងក៏មានកូនណាមានបុត្រណាតបន្តទៅអាយុវែងណាក្នុងសម័យហ្នឹងមនុស្សអាយុ20000ឆ្នាំណោះណានៅវែងឆ្ងាយណាស់ណាហើយក្នុងកាលនោះកូនរបស់វាសតេតវាសតេតហ្នឹងមានកូនតែមានកូនហើយត្រូវស្លាប់ទៅបុត្រនឹងស្លាប់ទៅវាសតេតហ្នឹងយំសោកស្ដាយខ្លាំងណាស់ក្នុងការយំសោកស្ដាយនឹងឯងបានប្អូនទៀតដែលឈ្មោះថាធិតបណ្ឌិតបានជាឈ្មោះថាបណ្ឌិតពីព្រោះឆ្លាតមានបញ្ញាជាងគេហើយក៏មិនសូវជាកាចមិនសូវជាបៀតបៀនអីអ្នកណាទេណាព្រោះតែថានៅក្នុងចំណុំចំណោមបងប្អូនហ្នឹងណាបាននឹកឃើញថាត្រូវជួយបងនឹងយ៉ាងណាបើចិត្តយំសោកស្ដាយក្នុងការព្រាត់ប្រាសចំពោះព្រះរាជបុត្រអញ្ចឹងដល់ពេលហ្នឹងក៏បានធ្វើជាដើមមើលលើពេលយកនឹងឯងហើយថាចង់បានទន្សាយចង់បានទន្សាយធ្វើដូចជាឆ្កួតអញ្ចឹងណាពេលដូចជាឆ្កួតអញ្ចឹងដល់ពេលហ្នឹងពួកអ្នកនគរក្នុងហ្នឹងក៏ដឹងថាព្រះជាធិតបណ្ឌិតនឹងឆ្កួតហើយក៏បានប្រាប់ទូលដំណឹងដល់បងហ្នឹងបានជ្រាបទៅដល់វាសតេបហ្នឹងដល់វាសតេបជាបងហ្នឹងដូចជាបាត់គិតពីកូនក្រាន់ហ្នឹងមកគិតឲ្យប្អូននេះថាឆ្កួតហ្នឹងតែលើកបានដឹងថាជាបណ្ឌិតផងឲ្យមកឆ្កួតអញ្ចឹងក៏បានយាងមកក៏បានឃើញប្អូននឹងអញ្ចឹងតែចង់បានទិសាយសាយនឹងណាប្របាទវាសតេតនឹងថាចង់បានសន្សាយប្រាក់សន្សាយមាសសន្សាយកែវសន្សាយអីយ៉ាងណាបើបងនឹងឲ្យគេធ្វើឲ្យឬក៏សន្សាយក្នុងព្រៃឲ្យគេចាប់មកធិតបណ្ឌិតថាអត់ទេចង់បានសន្សាយក្នុងប្រចាំណាវាសតេតថាចង់បានដល់ល្ងប់បានផងបានផ្សាយក្នុងប្រចាំបានធិតបណ្ឌិតថាយីបើថាតល់តែងប់ក៏នៅតែមិនបានដែរចុះព្រះម្ចាស់បងយំរស់កូនទៅកាន់បរលោកហើយមើលមិនទាំងឃើញផងអត់ដឹងកូននៃណាផងមិនរឹតតែយ៉ាប់ជាងខ្ញុំទៅហើយចឹងរឿងហ្នឹងបានដោះបញ្ហារឿងហ្នឹងមួយគឺចំពោះកូនដែលស្លាប់ទៅហើយហ្នឹងទៅកម្មបរលោកហើយមើលអត់ឃើញទេប្រចាំគ្រាន់មើលរូបឃើញនៅក្នុងទន្សាយនៅក្នុងប្រចាំនោះណាណាគ្រាន់មើលឃើញពលគ្រាន់តែប៉ុណ្្នឹងវាសតេតហ្នឹងក៏បានធូរសបាយទាំងបាទធូរសបាយបាត់នៅសេចក្តីសោកណាបាត់នៅសេចក្តីសោកបានពោលសរសើរធិតបណ្ឌិតនឹងឯងណាបានពោលសរសើរ
បាត់នៅសេចក្តីទុក្ខសោកដូចជាដំទឹកជាមស្រោចឬក៏ដូចជាដកព្រួយសចេញអំពីហឫទ័យនឹងតែនេះក៏ជាបទពិចារណាមួយដែលយើងក៏បីនឹងបានជ្រាបទាំងអំពីអ្នកដែលទៅកាន់បរលោកហើយនឹងណាគឺបានទៅបាត់ហើយអត់មាននៅអីដើម្បីឲ្យយើងសោកស្ដាយអឡោះអាឡៃអីនោះទេហើយមនុស្សដែលនៅជុំវិញយើងនេះធ្លាប់ជាញាតិរបស់យើងធ្លាប់ជាកូនប្រុសស្រីរបស់យើងធ្លាប់ជាភរិយាស្វាមីជាឪពុកម្ដាយជាបងប្អូនប្រុសរបស់យើងពីជាតិមុនហ្នឹងអានឹងដែលនៅរស់ជុំវិញជីវិតរបស់យើងនៅជាមួយយើងហ្នឹងអានឹងឯងដែលយើងធ្វើល្អជាមួយអ្នកទាំងអស់ហ្នឹងទៅអ្នកដែលនៅជុំវិញយើងហ្នឹងទៅណាអ្នកដែលទៅកាន់បរិលោកហើយក៏ទៅតាមធម្មតាហ្នឹងយើងទៅយំសោកស្ដាយរួមមកធ្វើអីដូចជាញាតិមិត្តសន្តានបងប្អូនមេត្តាបិតាកូនប្រុសស្រីដែលយើងប្រាត់ប្រាសពីជាតិមុនមកហ្នឹងយើងយំរោដែរតាមែនទេតែណាយំរោទេជាតិមុនយំរោដូចតែជាតិនេះអញ្ចឹងប៉ុន្តែឥឡូវយើងមកជួបគ្នាឯតាដូចយើងយំរោហ្នឹងមែនទេណាមកជួបគ្នាឯតាគ្រាន់តែថាកើតផ្សេងគ្នាអញ្ចឹងទៅក្នុងជាតិហ្នឹងទៅជាតិមុនហ្នឹងយើងសោកស្ដាយណាយំរោតែជួបទេម៉ែយើងឲ្យយើងប្តីយើងពុនយើងកូនយើងយើងរំយំរោជួបមកឥឡូវយើងជួបហើយទាំងអស់តែគ្នាហ្នឹងធ្វើល្អដល់គ្នាទៅហើយបច្ចុប្បន្នហ្នឹងអ្នកដែលប្រត់ទៅឲ្យប្រត់ទៅសិនទៅយើងមិនដឹងធ្វើម៉េចធ្វើតែបន់បញ្ជូនទៅបានហើយណាហើយនៅក្នុងវិជាដកហ្នឹងបានសម្ដែងថាវាសតេតហ្នឹងបានមកជាព្រះសិរីបុត្រទៅទៀតណាហើយខេតបណ្ឌិតហ្នឹងក៏បានមកជាព្រះអង្គនឹងឯងព្រះសម្មាសម្ពុទ្ធបរមគ្រូនឹងឯងក្នុងការហ្នឹងនៅរួមគ្នាជាមួយនឹងបងប្អូន10នាក់ហ្នឹងណានឹងដំណើរជីវិតហ្នឹងវាប្រព្រឹត្តទៅអញ្ចឹងទៅតាមការសែកគប់ប៉ុន្តែទោះជាយ៉ាងណាប្រាជ្ញាការឆ្លាតដោះស្រាយបញ្ហាអីអីហ្នឹងក៏នៅជាប់មានមកអញ្ចឹងណាហើយនិយាយអំពីកូនរបស់បងប្អូនខ្សាត់ទាំងអស់ហ្នឹងកូនហ្នឹងនឹកឃើញតបោះកណ្ដហៈទីបាយណៈហ្នឹងថាពូកែដូចភ្នែកទិព្វអញ្ចឹងបានជួយឲ្យបិតាយើងហ្នឹងទាំងអស់គ្នាហ្នឹងយកនគរទ្វារវតីបានហ្នឹងនិយាយពីកូនម្ដងណាបានតបតែងក្មេងប្រុសម្នាក់ឲ្យដូចជាស្រីអញ្ចឹងហើយយើងកែវមនីមកចងនឹងពោះឆ្លៀកពាក់ទៅនាំទៅកាន់កណ្ដហៈទីបាយណៈបាននាំទៅកាន់ព្រះតបោះនឹងហើយសួរថាហ្នឹងក្មេងស្រីនេះកើតកូនពេលណាសួរអញ្ចឹងតែពេលហ្នឹងកណ្ដហៈទីបាយណៈពិចារណាទៅឃើញថាជីវិតយើងត្រូវអស់ក្នុងថ្ងៃនេះឯងព្រះតបោះហ្នឹងហើយ
ព្រះជាទាំងឡាយនឹងក៏ដល់នៅសេចក្តីវិនិច្ឆ័យជាបន្តបន្តទៅដែរចារណាឃើញច្បាស់អញ្ចឹងទៅក៏បានពោលថា7ថ្ងៃទៀតក្មេងនឹងឯងនឹងកើតជាពួកឈើចេញពីពោះថាអញ្ចឹងហ្នឹងហើយកូនខ្សាត់ទាំងអស់ហ្នឹងថាយីតបោះខូចនេះថាអញ្ចឹងរបស់កោកនេះក្មេងប្រុសឯណាដែលចេះកើតកូននោះហើយក៏នាំគ្នាឡោមព័ទ្ធវាយរបស់ហ្នឹងកណ្ដហទីបាយណៈហ្នឹងឯងបាត់បង់ជីវិតទៅណាណាហើយទីកណ្ដហទីបាយណៈហ្នឹងបានចាត់ណាជ្រាបទៅពីវិបាកកម្មរបស់លោកគឺតែត្រូវតែក្មេងហ្នឹងរស់រឿងណាវាយស្លាប់អញ្ចឹងឯងប៉ុន្តែពួកក្មេងទាំងអស់ហ្នឹងដែលបានទៅបញ្ឆោតរបស់ហ្នឹងឯងទៅថាក្មេងស្រីហើយយកកៅអីទៅចំពោះអំពើកម្មដែលធ្វើហ្នឹងមានបាបទេតាទាំងណាមានបាបគ្រាន់តែធ្វើប៉ុណ្្នឹងវាបាបទៅបញ្ឆោតរបស់ហ្នឹងទៅបញ្ឆោតរបស់ដែលជាអ្នកស្ងប់រងាប់ហ្នឹងគឺមានទោសខ្លាំងណាស់តែធ្វើនៅអំពើប៉ុណ្ណឹងបាបបាបកម្មហ្នឹងឲ្យផលមែនតែតែ7ថ្ងៃហ្នឹងមានពួកឈើចេញពីពោះក្មេងប្រុសហ្នឹងមែនទៅណាណាហើយពួកស័ព្ទទាំង10អង្គហ្នឹងក្នុងការនោះបានជួបជុំគ្នាដឹងថាកណ្ហទីបាយណៈនឹងត្រូវកូនរបស់ខ្លួននឹងឯងបាយសម្រាប់អញ្ចឹងទៅក៏បានសាសួរដឹងអំពីដំណឹងហ្នឹងហើយយកពួកឈើហ្នឹងដុតកំទេចចោលហើយបាចទៅនឹងសមុទ្រហើយកំទេចផេះហ្នឹងទៅសត្វទៅជាប់នឹងឆោសមុទ្រកើតទៅជាស្លែរួចកើតទៅជាដើមស្អីស្អីផ្សេងផ្សេងទៅទៀតណាក្រោយមកសត្វនឹងឯងតាំងពីកូនទៀតមានចិត្តកាចកលាទៅសត្វនឹងឯងតោះតេងគ្នាវាយប្រហារគ្នាវិន័យចំពោះព្រះរាជាដែលបានតម្ដើមនគរក្នុងចម្ពូទ្វីបនឹងឯងមានការឆ្លោះតោះតេងគ្នាក្រោយមកហ្នឹងត្រូវវិន័យហើយនៅសល់ខ្សាប់តែនៅសល់វាសតេបទៀតវាសតេបពលតេបណានៅសល់វាសតេបពលតេបអញ្ជាអ្នកដែលជាបងនោះណាហើយនឹងប្រោហិតនឹងណាបានភៀសខ្លួនអំពីការវាយតបគ្នាប្រហារគ្នានឹងឧបនិស្ស័យនៃចិត្តការអាក្រក់យូរយូរទៅឆ្លោះតតែងតែខ្សាប់គ្នាឯងហ្នឹងទាំង
តាក់ទងនឹងរឿងកូនកូនដែលឆ្លោះតោះតែងគ្នាប្រកាន់រៀងខ្លួននឹងវាយតបគ្នាវិនិច្ឆ័យវិន័យទៅនៅអ្នកទាំង4ហ្នឹងរត់រត់ទៅក្នុងកាលនោះទៅជួបនឹងយៈនោះឯងយៈដែលនៅនឹងព្រៃកាលៈមតិកៈយៈហ្នឹងឃើញពលទេទៅក៏បាននិមិត្តជាភូមិមួយហើយនិមិត្តធ្វើជាសៃវៀនមួយទៀតពបួលពលទេហ្នឹងដាល់គ្នាក្រិនតែពលទេឡើងទៅវៃយៈហ្នឹងប៉ណ្ណឹងយៈចាប់ដៃយកទៅស៊ីបើហើយចាប់យកទៅស៊ីស្លាប់ពលទេទៅយៈហ្នឹងស៊ីពលទេបាត់ទៅណាចងពីបានយ៉ាងមែនទៀតហើយនៅសាលវាសតេបហ្នឹងណាបានឲ្យបងស្រីនឹងប្រោហេតហ្នឹងដែលរត់ភីខ្លួនទៅដល់ជន់បាត់មួយហ្នឹងឲ្យទៅរកអាហារមកបរិភោគវាសតេបហ្នឹងនៅក្នុងគុំព្រៃមួយប្រលុកប្រលុកព្រានគេឃើញស្មានតែជ្រូកព្រៃគេបោះលំពេងទៅត្រូវវាសតេបហ្នឹងហើយទីបង្កត់ទៅទៀតទេណាទាំងអស់ហ្នឹងបងប្អូនប្រុសប្រុសហ្នឹងចោលទីបង្កត់អស់ទៅទៅតាមយថាកម្មហ្នឹងណាហើយចំណែកអង្គរៈហ្នឹងបានទៅកាន់ទេវលោកហើយព្រោះរយៈកាលពេលវេលាដែលមានជីវិតរស់នៅហ្នឹងបានធ្វើមហាទានធំដុំហ្នឹងមានរឿងហ្នឹងមួយដែលយើងដឹងថាទៅកាន់ទេវលោកជន់តាវតិននោះណាហើយនៅបងស្រីអញ្ជលៈនឹងមួយណាប៉ុណ្ណឹងឯងហើយក្នុងពជាដកហ្នឹងដែលព្រះតមានុភៈព្រះអង្គទ្រង់ត្រាស់សម្ដែងចំណុចសំខាន់ក្នុងសាច់រឿងណាចំណុចសំខាន់ក្នុងសាច់រឿងហ្នឹងគឺចង់បញ្ជាក់អំពីខតបណ្ឌិតដែលបានទូលមានណាស្ដេចបងគឺវាសតេបនឹងឯងពីរឿងការសោយសោកយំនឹងរឿងកូនស្លាប់ហ្នឹងណា